សួស្តីអ្នកទាំងអស់គ្នាចូលឆ្នាំខ្មែរហើយហើយហើយបានទៅដើរលេងណាខ្លះនឹងហើយសម្រាប់ខ្ញុំគឺខ្ញុំបានទៅដើរលេងនៅខេត្តសៀមរាបទៅលេងកោះសក្រានយើងហ្នឹងអូសប្បាយខ្លាំងមែនទែនសប្បាយគឺថាសប្បាយនិយាយលេងចេញហ្មងណាគឺថាវាជាអនុស្សាវរីយ៍មួយដែលមិនអាចភ្លេចបានប៉ុន្តែមានរឿងមួយដែលខ្ញុំពីថាមិនពេញចិត្តហើយក៏ឆ្ងល់ដែរគឺឲ្យតែពេលបន់ទៀងម្ដងម្ដងពីថាអីវ៉ាន់ទាំងអីវ៉ាន់ទាំងការញ៉ាំយីទៅគ្រប់សក់តែម្ដងគឺឡើងថ្លៃមែនឡើងថ្លៃគឺថាមិនមែន1គុណជា2ណាគឺ1គុណទៅ3ទៅ4រហូតទៅដល់5និយាយទៅគឺឡើងថ្លៃឲ្យម៉ាថ្លៃទាំងកន្លែងដេកកន្លែងញ៉ាំហើយសូម្បីតែកន្លែងផ្ញើឡាន1 20000ហើយខ្ញុំឃើញមានអ្នកខ្លះខមមិនថាកន្លែងខ្លះ30000 40000ដល់តែពេលចឹងពេកដូចខ្ញុំនិយាយឡើងចាញ់អត់យល់ថាហេតុអីចាំបាច់ត្រូវឡើងថ្លៃដល់ថ្នាក់ហ្នឹងខ្ញុំយល់ហើយថាពេលដែលមានបុណ្យទានមានលុយច្រើនហើយគាត់ដូចថាលក់ដាច់លក់បានតែពេលហ្នឹងនិយាយស្រួលស្អាតគឺថាកោបានតែពេលហ្នឹងឯងប៉ុន្តែយើងកោយើងគិតផងកុំកោខ្លាំងពេកកុំថ្លៃពេកម៉ែអាណាមានលុយទៅស៊ីអាណាមានលុយទៅលេងបើវាថ្លៃមិនគ្រប់គ្នាមិនមែនសិតតែមានលុយទេណាជួនកាលគេទៅលេងក៏មិនប្រកាសថាគេនឹងដាក់លុយរាប់លានរាប់អីទៅដើរលេងដែរជួនកាលគ្នាមិនសូវមានលុយណាសាយសំតិចតួចទៅដើរលេងចង់ស្គាល់ចង់អីស្ទាប់ទៅដល់ម៉ែហើយលោកកលៀកដាក់ថ្លៃលោកថ្លៃអាណាមានលុយស៊ីលោកអត់យល់ផងចេះថ្ងៃធម្មតាអត់សូវមានមនុស្សទេលក់តម្លៃលាក់ថោកនិយាយទៅមិនមែនថោកខ្លាំងពេកទេនិយាយថាលក់តម្លៃមួយសមរម្យតែយើងអាចទួយកបានហ្នឹងថ្ងៃធម្មតាអត់សូវមានមនុស្សទេស្អាប់ទៅដល់ថ្ងៃដែលមានមនុស្សច្រើនទៅជាលក់ថ្លៃហ្មងហើយថាបើលក់តម្លៃធម្មតាក៏ដាច់ដែរហើយដាច់ជាថ្ងៃធម្មតាទៀតហើយមិនក៏តែពួកគាត់អត់មានគិតចឹងទេគឺថាថ្ងៃណាដែលមានបន់ទៀតមនុស្សបុកមកលេងច្រើនអញលក់ឲ្យថ្លៃដូចរបស់ស៊ីចឹងអញលក់ឲ្យថ្លៃទៅវាមិនដែរវាគិតអត់ស៊ីទេវាដឹងតែស៊ីរបស់អញទេអញត្រូវលក់ឲ្យថ្លៃទៅដឹងបានលុយច្រើនគិតចឹងមែនហើយកន្លែងដេកក្រោយបន្ទប់ធម្មតាទស្សនៈ5 10រៀលថ្ងៃបន់ទៀតអញឡើងដល់40ចឹងទៅវាមិនដែរវាសុខចិត្តតែដេកក្រោមដើមឈើវាដឹងតែមកដេកកន្លែងអញទេចុះអញលក់ឲ្យថ្លៃដាក់ឲ្យថ្លៃទៅដឹងវាមិនដេកទេគិតចឹងមែនកន្លែងផ្ញើឡានក្រោយធម្មតា4000ថ្ងៃបន់ទៀតអញឡើង20000 40000វាមិនដែរវាសុខចិត្តដាក់ឡានចោលបណ្ដាវាទេដឹងវាមិនដាក់កន្លែងអញទេគិតចឹងមែនដល់ចឹងពេកអត់ដឹងនិយាយថាម៉េចហ្នឹងមួយពាក់ព័ន្ធជាមួយនឹងអាវ៉ាន់ឡើងថ្លៃមែនអាវ៉ាន់ឡើងថ្លៃគឺឡើងថ្លៃគ្រប់សពមួយទៀតទី2គឺចង់និយាយពីចរាចរណ៍ថងចរុចហ្នឹងគឺហត់តែនិយាយលែងចាញ់ទៀតណាអើថាបងប្អូនដែលគាត់នៅតាមរមណីយដ្ឋានជាពិសេសដូចខ្ញុំទៅសៀមរាបថាបងប្អូននៅសៀមរាបកន្លែងខ្លះគាត់ឡើងថ្លៃឡើងអីស្អាតតែគាត់គិតថាពេលដែលមានបនទីមនុស្សទៅច្រើនជាងគាត់កោពេលហ្នឹងចុះអ្នកពេញនេះអ្នកខ្លះដែលនៅពេញនៅអីជីកទៅលេងអ្នកខ្លះអូយជីចង់និយាយថាមកផ្លូវមានតែគាត់ស្ទះមិនអញអត់ខ្វល់មើលតែផ្លូវណាមានប្រឡោះទៅអញហុលទៅទោះបីអញជីវជ្រះមិនដល់អញហុលទៅចង់ផ្ញើពាក្យសម្ដី2ម៉ាត់ឲ្យគាត់អត់ខួរយេអត់ខួរហើយមិនស្ទះផ្លូវគេស្ទះដូចយើងដែរតើចាំទៅយើងមកក្រោយគេយើងត្រូវបន្តកតុយក្រោយគេអត់មានរឿងឃើញផ្លូវស្ទះឲ្យឯងមកក្រោយគេឃើញផ្លូវទៅណាផ្លូវគេមកសោះឯងប្រឹងហុលទៅឯងអញ្ចឹងអាអ្នកមកគេមកមិនរួចហើយក៏ប្រញាប់ខ្លាំងអីប្រញាប់ខ្លាំងលើក្រោយចេញមុនមួយថ្ងៃណាអាហ្នឹងបើសិនជាលោកប្រញាប់ខ្លាំងអូខេទេថ្ងៃបុណ្យទានរឿងចរាចរស្ទះវាជារឿងធម្មតាឯងអញ្ចឹងចាំតិចទៅគុំដោយសារតែខ្លួនឯងម្នាក់ធ្វើឲ្យចម្រៃដល់គេពេញមួយផ្លូវហ្នឹងហើយអ្វីដែលខ្ញុំចង់និយាយគឺមានតែប៉ុណ្្នឹងឯងពីររឿងហ្នឹងដែលខ្ញុំជួបផ្ទាល់នៅខេត្តសៀមរាបហើយបើសិនជាខ្ញុំនិយាយទៅខ្វះខាតឬក៏ខុសត្រង់ចំណុចណាមួយអូខេអ្នកទាំងអស់គ្នាអាចបញ្ចេញយោបល់បានប៉ុន្តែហាមជេរយើងអាចបដិយោបល់តពន់ជាមួយនឹងការយកឃើញផ្សេងៗនៅក្នុងខមមិនបានហើយខ្ញុំនិយាយនេះក៏មិនមែនចង់បណ្ដុះមកអាប់ឬមួយក៏ចង់ពិថាតេះឌីអីទេអត់ទេគាត់តានេះជាការយកឃើញរបស់ខ្ញុំអញ្ចឹងបើសិនជាខ្ញុំខ្ទាស់ខុសត្រង់កន្លែងណាសូមឯកាអធិស្ឋានខ្ញុំផងអូខេនឹងឲ្យឆ្នាំថ្មីជួបពួកអ្នកទាំងអស់គ្នារកទទួលទានមេម៉ាក៏ដូចជាសម្ដានល្អទាំងអស់គ្នាចុងក្រោយចង់និយាយថាស្រឡាញ់មិត្តភក្តិទាំងអស់គ្នា